បាទកាត់បានក្តៅក្តៅមួយគ្រឿងទៀតហើយអង្គពុំមីងណាបាទជាប្រភេទ Camry ឆ្លាមបាទឆ្នាំ98អង្គពុំមីងពណ៌ឆ្លូញអង្គពុំមីងណាបាទបាទពណ៌កណ្ដោប្រមេះចុះអង្គពុំមីងដែលកំពុងស្វែងរកប្រភេទ Camry ឆ្លាមបាទប្រភេទឡានម៉ាស៊ីនអេមអង្គពុំមីងណាបាទម៉ាស៊ីនអេមបាទប្រអប់លេខរត់ស្រួលបាទជាមួយនឹងជើងក្រោមហាប់យកទៅប្រើអង្គពុំមីងចំណាយពេលជាមួយនឹងសម្បត្តិ4 5នាទីទាំងអស់គ្នាបាទអញ្ចឹងកុំឲ្យខាតពេលពុកម៉ែបងប្អូនយូរ ចឹងពុកម៉ែបងប្អូនទស្សនាជាមួយនឹងខ្ញុំបាទមួយជុំសិនមកបាទសាច់ដែកអង្គពុំមីងហើយបាទនៅស្មើស្ងួតទឹកថ្នាំភ្លឺរលោងតែម្ដងអង្គពុំមីងដូចអង្គពុំមីងមើលឃើញហ្នឹងបាទទឹកថ្នាំបាទនៅភ្លឺរលោងអង្គពុំមីងហ្នឹងបាទបាទការលេងតុបតែងបាទក្លោកកញ្ចក់អីហើយអង្គពុំមីងហ្នឹងបាទជាមួយនឹងអឺស្តុបសញ្ញោគឺយើងឡើង01ហើយរួចជាស្រេចពុកម៉ែបងប្អូនបាទសាច់ដែកទឹកថ្នាំបាទគឺនៅភ្លឺរលោងតែម្ដងអង្គពុំមីងបាទ ជុំស្មាតនឹងបង្ហាញជូនអង្គពុំមីងមួយជុំផ្នែកខាងក្រៅសិនពុកម៉ែបងប្អូនណាបាទបាទយើងដូចតែឃើញអង្គពុំមីងណាកឡោកចក់ហើយតតភ្លៀង UV មួយជុំអ៊ីណុកដៃទ្វារអ៊ីណុកឈរផ្ដេកបាទយ៉ាននេះលេរួចរាល់អង្គពុំមីងបាទបាទឡើងឆ្នាំ01រួចអង្គពុំមីងបាទឆ្នាំ98ឡើងឆ្នាំ01រួចចឹងអង្គពុំមីងស្រឡាញ់ពេញចិត្តអាចឡើងមកមើលបានចំពោះឡានអត់មានកាត់តទេបាទធានាឲ្យឯកសារមកគ្រប់ណាពុកម៉ែបងប្អូនបាទឯកសារគឺមកគ្រប់តែម្ដង ចឹងលម្អិតជាមួយនឹងខ្ញុំបាទពីផ្នែកប្លុកម៉ាស៊ីនមកទៀតពុកម៉ែបងប្អូនណាបាទបាទប្រិមត្តពុកម៉ែអ៊ំប្រុសមួយស្រីជាមួយផ្នែកប្លុកម៉ាស៊ីនបាទធ្នឹមមុខណាអ៊ំពូមីងបាទនៅសាច់ដែកធ្នឹមនៅស៊ីននៅបាទនៅកោតនៅអីវវាទាំងអស់អ៊ំពូមីងណាបាទសាច់ដែកស្អាតអាគុយថ្មីបាទអាគុយថ្មីគ្រឿងជ័រស្អាតណាស់អ៊ំពូមីងណាបាទគល់បោមិននៅស៊ីនណាអ៊ំពូមីងបាទបាទនៅសំណុំស្មាតបង្ហាញមួយមួយអ៊ំពូមីងបាទបានទស្សនាដើម្បីកុំឲ្យថាឡើងមកមើលឲ្យខកជើង បាទនេះអង្គមីងបាទគល់បូមគល់អីគេនៅខ្ចីសាច់ដែកស៊ីនជាមួយនឹង AOS នៅដំណើរការល្អហើយជាមួយនឹងសិនអីនៅស្អាតណាស់អង្គមីងបាទសិនអេមបាទហើយប្រអប់លេខក៏អេមដែរអង្គមីងចឹកស្មាតបង្ហាញផ្នែកក្នុងមកទៀតបាទជាមួយនឹងផ្នែកខាងក្នុងអង្គមីងបាទជាងទ្វារនៅស្អាតអង្គមីងបាទបាទនេះបជ្រុយភ្លីនៅកវងវងអង្គមីងហើយបាទនៅភ្លឹងបាទជាមួយនឹងក្លុកលៀតអង្គមីងបាទនៅស្អាតល្អណាស់បាទបាទប្រវត្តិអត់មានក្លាប់កាត់តអីទេបងប្អូនបាទ ភ្លីសាច់ដែកការលេងតុបតែងជាមួយនឹងស្រោមពូកហើយយ៉ាងស្រស់ស្អាតបាទតាប់ឡូតាប់អីហ្នឹងនៅស្អាតណាស់អង្គពុំមីងដូចឃើញហ្នឹងបាទអត់ទាន់មានបែកប្រេះទេមញ៉េថាច់ហើយណាអង្គពុំមីងបាទមញ៉េថាច់ដៃយូកូតឲ្យលេងស្រោមដៃរួចបាទម៉ាស៊ីនត្រជាក់មកអេមពុកម៉ែបងប្អូនណាបាទម៉ាស៊ីនត្រជាក់បាទពុកម៉ែបងប្អូនផ្នែកក្រោយដូចគ្នាបាទសាច់ដែកទ្វារនៅសំណុំស៊ីនបាទជាមួយជាងស្អាតបាទជាមួយនឹងក្លុកលៀតតាគីអីនៅភ្លឹងនៅសាច់ដែកភ្លីស៊ីននេះនៅទាំងអស់បាទសុំកសួយស្អាតល្អណាស់បងប្អូនណាបាទ បាទស្រោមពូកក្នុងដូចវាំងហ្នឹងមិញហើយបាទឡើងចិញ្ចែងចិញ្ចាំងតែម្ដងបាទខាងក្នុងបាទប្រដាប់ដាក់អីវ៉ាន់នេះគឺនៅស្អាតល្អអ៊ំពូមីងបាទនេះអញ្ចឹងអ៊ំពូមីងបាទមានចំណាប់អារម្មណ៍អាអាចមកមើលបានណាអ៊ំពូមីងបាទយ៉ានលេងហើយកង់សម្បកថ្មីថ្មីហើយព័ត៌មានលម្អិតអ៊ំពូមីងបាទអាច chat ចូល page ឬមួយក៏ chat ចូល Telegram ខ្ញុំបាទទាំង3ប្រព័ន្ធក្រោមបានណាអ៊ំពូមីងបាទខ្ញុំបាទទម្លាក់រូបលម្អិតឲ្យកលុកកលៀតសពគ្រប់កន្លែងបាទបាទ ចឹងភ្លីខាងក្រោយនៅស៊ីនទាំងអស់ណាអង្គមីងបាទភ្លីក្រោយសាច់ដវលអីនៅស្អាតអង្គមីងបាទសាច់ដវលអីនៅស្អាតបាទជាមួយបាទជាមួយនឹងបាតស៊ីនណាអង្គមីងបាទសាច់បាតសាច់ដែកនៅស៊ីននៅស្ងួតល្អណាស់អង្គមីងបាទស្ងួតភ្លីជ័រកាវស៊ីននៅទាំងអស់បាទអង្គមីងឃើញទេបាទបាទរួមឡានយកមកបាទស្រួលតិចតួចទេអង្គមីងបាទឡានមួយគ្រឿងនេះព្រោះម្ចាស់គាត់ប្រើថែណាអង្គមីងបាទម្ចាស់ប្រើថែយ៉ាងកលុកកលៀតសាច់ដែកក្នុងក្រៅគឺនៅលះអង្គមីង បាទនៅផ្លឹងនេះអង្គពុំមីងហើយបាទចឹងស្មាតនឹងបង្ហាញឲ្យអស់ក្លុកលៀតដើម្បីអង្គពុំមីងដាក់ចិត្តឡើងមកកុំឲ្យខកជើងបាទបាទបានប៉ុន្មានភាគរយប៉ុន្មានភាគរយអង្គពុំមីងបានទស្សនាហើយបាទហើយព័ត៌មានលម្អិតអីអាច chat សួរបានអង្គពុំមីងណាបាទបាទផ្លឹងក្នុងក្រៅលេងស្រោមពូកហើយមកស្អាតចឹងស្មាតមានតែប៉ុណ្្នឹងទេដែលបង្ហាញជូនពុកម៉ែបងប្អូនណាបាទពុកម៉ែបងប្អូនចាប់អារម្មណ៍ទៅលើប្រភេទ Camry ឆ្លាមឆ្នាំ98ពណ៌ឆ្លូញមួយគ្រឿងនេះយកទៅប្រើបាទមកមើលដល់ទីតាំងផ្ទាល់បាន ឬមួយក៏ chat ចូល page chat ចូល Telegram ខ្ញុំបាទទាំង3ប្រព័ន្ធខាងក្រោមបានកុំភ្លេចពុកម៉ែបងប្អូនជួយ like page follow page ម្នាក់មួយផងអរគុណវិញណាបាទគ្រប់នឹងជម្រាបលាពុកម៉ែបងប្រុសបងស្រី។